ក្រុមបង្វឹកនិងកីឡាករកីឡាករនីនៃក្រុមជម្រើសជាតិកីឡាតុងហ្គីលមកដល់កម្ពុជាបានសម្ដែងអារម្មណ៍រំភើបរីករាយនឹងបានបដិញ្ញាចិត្តខ្ពស់ក្នុងការប្រឹងប្រែងហ្វឹកហាត់ដើម្បីប្រកួតប្រជែងដណ្ដើមមេដាយជូនជាតិថែមទៀតបន្ទាប់ពីទទួលបានប្រាក់រង្វាន់លើកទឹកចិត្តពីរាជរដ្ឋាភិបាលតាមរយៈក្រសួងអប់រំយុវជននិងកីឡាកាលពីថ្ងៃទី 23 ខែធ្នូឆ្នាំ 2020ម្សិលមិញនេះ កីឡាករហុងកំហួយនិងកីឡាករនីស៊ីថាស្រីលីនម្ចាស់មេដាយសម្រិតកីឡាតុងហ្គីលមកដល់ពិភពលោកឆ្នាំ 2019បានបញ្ជាក់ថាការផ្តល់ប្រាក់រង្វាន់លើកទឹកចិត្តនេះស្ដែងឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលទៅលើកីឡាករកីឡាករនីហេតុនេះក្នុងនាមកីឡាករនីតំណាងជាតិពួកគេបដិញ្ញារក្សាឆន្ទៈខំប្រឹងកាន់តែខ្លាំងដើម្បីប្រកួតប្រជែងមេដាយនិងលើកមុខមាត់ប្រទេសជាតិ មានសេចក្តីថ្លៃអំណរគុណហើយក៏មានអារម្មណ៍ថាវាជាការលើកទឹកចិត្តមួយសម្រាប់ការខិតខំប្រឹងប្រែងកន្លងមកផ្ដើមចេញពីការហ្វឹកហាត់របស់យើងរយៈពេលជាច្រើនឆ្នាំទិសដៅបងខ្ញុំគឺនឹងខិតខំប្រឹងប្រែងហ្វឹកហ្វឺនបន្តទៅមុខទៀតជាពិសេសគឺជំរុញទឹកចិត្តខ្លួនឯងឲ្យមានការខិតខំប្រឹងប្រែងហ្វឹកហាត់ឲ្យមានស្មារតីរឹងមាំតស៊ូ ជំនះទៅមុខទៀតអត់រៀថយទោះជាមានការរៀបបាត់ពីជំងឺមួយហ្នឹងក៏ខ្ញុំមានការហ្វឹកហាត់នៅផ្ទះឬក៏តាមបើសាលាក្លឹបបើខ្ញុំនៅទៅហាត់ធម្មតាហើយបើសិនជាសាលាបិទខ្ញុំនៅហ្វឹកហាត់នៅផ្ទះធម្មតាបើសិនជាខ្ញុំខំផឹងហ្វឹកហាត់បន្ថែមទៀតដើម្បីយកមេដាយប្រាក់ឬក៏មេដាយមាសជូនជាតិឲ្យលើសមេដាយពីមុនទៀត ដែលឡៃលោកឈួនចន្ទថាគ្រូបង្វឹកកីឡាតុងហ្គីលម៉ូដូជម្រើសជាតិកម្ពុជាគូបញ្ជាក់ថាបើទោះបីជាកីឡាតុងហ្គីលម៉ូដូមិនទាន់ចូលជាវិញ្ញាសាស៊ីហ្គេមតែសហព័ន្ធនិងកីឡាករកីឡាករនីនៅតែខិតខំអភិវឌ្ឍខ្លួនចូលរួមគ្រប់ព្រឹត្តិការណ៍អន្តរជាតិនានាដើម្បីតបស្នងការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាផងក៏ដូចជាបង្ហាញពីសក្តានុពលកីឡាតុងហ្គីលម៉ូដូកម្ពុជាលើឆា
យទេដោយសារយើងវាថ្មីហើយយើងមានតែព្រឹត្តិការណ៍ធំធំជាងស៊ីហ្គេមវិញដោយសារអ្នកដែលលេងអ្នកដែលលេងតុងគីម៉ូដូនេះគឺប្រភេទលំដាប់ប្រទេសធំធំនៅក្នុងពិភពលោកមាននៅរីឯនៅក្នុងតំបន់យើង11ប្រទេសនេះគឺមិនទាន់មានទេគឺយើងមានតែកម្ពុជាមានថៃមានហ្វីលីពីន3ប្រទេសហ្នឹងដែលឈានមកគេនៅក្នុងការប្រកួតតុងគីម៉ូដូយើងកំពុងតែធ្វើការ spread ទៅដល់វៀតណាមទៅដល់ឡាវក៏ដូចជាមីយ៉ាន់ម៉ាដែរដើម្បីឲ្យតុងគីម៉ូដូនេះនឹងក្លាយទៅជាប្រភេទដែលអាចប្រកួតនៅក្នុងតំបន់ SEA Game របស់យើងបានសូមរំលឹកដែរថានៅក្នុងការប្រកួតកីឡាតុងគីម៉ូដូពិភពលោកនៅសាធារណរដ្ឋកូរ៉េកាលពីឆ្នាំ2019កម្ពុជាបានឈ្នះមេដាយសំរឹទ្ធ3គ្រឿងដែលដណ្ដើមបានដោយកីឡាករនីហុងកំហួយសិថាស្រីលីននិងកីឡាករស្រីរិជបុត្រដើម្បីលើកទឹកចិត្តចំពោះការដណ្ដើមមេដាយជូនជាតិនេះរដ្ឋាភិបាលបានផ្ដល់ប្រាក់រង្វាន់សរុប52លានរៀលទៅដល់ក្រុមបង្វឹកនិងកីឡាករកីឡាករនីជ័យលាភីតាមរយៈក្រសួងអប់រំយុវជននិងកីឡាកាលពីម្សិលមិញ។